บัดแผมเนี่ยแผมแก่บ่าแผมเนี่ยแผมแก่จังไตให้ไปชุกว่า3เติบ่เตฟ้าหมาให้นั้นมันเป๋มันเป๋บ่สนามแม่นมันเถื่อนเออมันเป๋กูกระมวลบ่สนามตาสนามนี่จ้ะเปลี่ยนเลยแค่อัดเด้เปลี่ยนเลยทําไมกับเราจังได๋ปอนบ่มีเด้ไห้ไห้ไห้มีแต่2,000มาดาเลยไห้ยอไห้1,000ออกบ่ได้แล้วกูพอดาเลยสบายล้างក្នុងกิริมแม่ครับเพิ่นมาថ្ងៃไปจักมากับบัดថ្ងៃไปจักมาครับเฮ้ឆ្វេងស្ដាំវិញលោកនៅលោកភ្នំនេះនៅត្រឹមជើងភ្នំឡើយឆ្វេងទៅសឹងមកច្បាស់ដែរខ្ញុំមកនេះអាទៅអាផ្លូវនេះទៅត្រង់រហូតទៅបុកទៅខាងក្រាំងកុំមកពួនដូចម្លេះណាមកជួយជួយខ្លួនទៅចាក់មួយអត់ទៅឈប់ទៅតែមួយទៅមួយចូលមិនអាឲ្យទៅគួតមិនទៅអង្គុយស្ងៀមចឹងបើកឡានយប់អ្នកបើកឡានបើកមើលទូរស័ព្ទមើលតែជំនៀងតែអ្នកនេះគឺក្នុងឡានកូនប្រហែលទេអាយកន្លែងមើលទូរស័ព្ទមិនបានមើលផ្លូវណាក្លុកបុកកើបុកកើមកដល់អាចំចំជាបោះចង់អូជាបោះចង់ជាបោះចង់ជាតង់ជាតង់ប្រាក់ហ្នឹងអត់មានអ្នកឈប់ឡានហេកេហាយទៅសុខចិត្តមែនបានផឹកបានស៊ីទេគាត់លីវាឡើងទឿនបាទសកម្មភាពរៀបចំតុរៀបចំកៅអីបាទឃើញបងនេះធាត់ហើយទៀបចឹងទេប្រែអាសាណាបាទខ្ជូតមកនិយាយទៅខ្ជូតគួរឲ្យស្រឡាញ់ឥឡូវយើងបានមកដល់ឧសៀនបោះចង់ហើយហើយមានដូចជាត្រីដិត40ចំនួន4បាទហិតមួយប្រហប់ធំសាច់កាប់សាច់ចាប់ជ្រូកខ្មែរបាទគីឡូឡើងញ៉ាំមកហើយទៀតតកែវបងទីកូនតកែវទៀតជុំ5-10បាទនឹងចាប់យ៉ាស្រាមតមកពីណាមកពីណាឆែកហ៎មានអីទៀតសម្រាប់អ្នកហូបស្រាប់បានយើងមានអីគេម៉ាប់ពីយ៉ាមានពីយ៉ាឌីជីថៃហ្គើ5កេសបាទសម្រាប់ទទួលគ្នា5នាក់ទូយអេម៉ាទូបងទូស្រាប់ឆែកមួយទៀត3តំបន់មិនបានតាមថាក់ដល់ដែរអូតង់ច្រើនណាតង់មក2000តង់ដល់តង់ឡានចាក់3000ខាងណាខាងណាខាងណាមានប៉ុន្មានតង់ខាងណាមានប៉ុន្មានតង់ហ៎ខាងនោះមាន1500តង់ចាខាងនេះមាន500តង់ណាទៀតខាងនេះមាន200តង់ទៀតណាចូលមានបាទៀតហ៎មានបាទៀតគេហៅថាបាស្កាបាស្កាស្កាយបាស្កាយបាអីឥឡូវមានពាក្យអីផ្ដាំទៅលោកវឿនដាយចង់ឲ្យមកជុំគ្នាទៅបែរបានសុបាយជុំគ្នាហើយសុខចិត្តអត់មកសោះមិញណារងចាំថ្ងៃហ្នឹងឥឡូវថ្ងៃហ្នឹងអត់មកទៀតល្ងាចហើយបាទអូចេញដល់ពីកន្លែងយើងអង្គុយតា30ម៉ែត្រទៅគឺអាប់ពេញហ្នឹងមកម៉ាប់មើលឃើញខ្ញុំអត់ម៉ាប់អាប់ចង់មើលឃើញខ្ញុំអត់ដឹងទៅដាដល់រុំតែមើលឃើញបារ៉ាណណាបារ៉ាណមើលឃើញបារ៉ាណណាពងចង់តង់ឃើញអត់ខាងណានេះពោះឈើមើលឃើញមើលឃើញអ
ខ្ញុំក៏យកបន្តិចទៅពីពួនខ្ញុំក៏យកបន្តិចទៅពីពួនហ្នឹងបែរលើកមិនទៅទីប៉ាមកបន្តិចមកហេសោះកន្លះទៅតាខ្ញុំពុះជាងហ្នឹងយ៉ាងសោជុំពីពួនហ្នឹងកំពុងហ្នឹងតាំងពីមកអង្គុយតំអងហេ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 
lên. Chăng à? Nó này nó đi. ปั๊ดเด้อทําจานนั้นเด้อเอาไปรอบแรกจ้ะสังสรรค์ได้ๆๆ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 
ไหน នៅ ក្រក មក មើល ពពក បាន នេះ ហ៎ 2 ឡា ជុំ ខ្លាំង ណាស់ ឯង បាន 3 ពពក អូ ជម្រៅ 1000 ម៉ែត្រ ដល់ 1 គីឡូ ដី ហ្នឹង ឯង 1000 ម៉ែត្រ ឯ វា ដល់ ពពក អ mấy cái áo sát này mà tóc ăn sát rồi đấy sát đấy mình đấy Yeah.